ជំរាបសួរខ្ញុំបាទវិជ្ជបណ្ឌិតលីឆៃហុកថ្ងៃនេះខ្ញុំនឹងលើកប្រធានបទមួយនិយាយអំពីការធ្វើរោគវិនិច្ឆ័យនៃជំងឺទឹកនោមផ្អែមប្រភេទ1ទី1យើងមើលទៅលើអាយុដែលអ្នកជំងឺទឹកនោមផ្អែមប្រភេទ1គឺភាគច្រើនកើតទៅលើកុមារនិងក្មេងជំទង់ដែលមានអាយុអាចចាប់ពី4ទៅ14ឆ្នាំទី2យើងមើលទៅលើរោគសញ្ញារបស់អ្នកជំងឺដែលមាននោមច្រើនស្រេកទឹកច្រើនឃ្លានច្រើនអស់កម្លាំងលះលហើយឬក៏ស្រកគីឡូជាដើមទី3គឺជាការធ្វើតេស្តឈាមដើម្បីមើលកម្រិតជាតិស្កររបស់គាត់មើលទៅលើ hemoglobin A1C ដែលមានតម្លៃធំជាងឬស្មើ 6.5% ឬមួយក៏ fasting blood glucose ដែលតម្រូវឲ្យអ្នកជំងឺអត់ញ៉ាំអាហារយ៉ាងហោចណាស់8ម៉ោងមុនធ្វើតេស្តតម្លៃធំជាងឬស្មើ126មីលីក្រាមក្នុង1ដេស៊ីលីត្រក៏ប៉ុន្តែលក្ខខណ្ឌខាងលើនេះគ្រាន់តែដឹងថាគាត់កើតនៅជំងឺទឹកនោមផ្អែមតែមិនដឹងថាគាត់កើតជំងឺទឹកនោមផ្អែមប្រភេទ1ឬប្រភេទ2ទេដោយសារតែបច្ចុប្បន្ននេះក្មេងជំទង់ក៏មានអ្នកកើតនៅជំងឺទឹកនោមផ្អែមប្រភេទ2ដែរដូច្នេះហើយគេត្រូវមើលតេស្តបន្ថែមទៅលើវត្តមានអូតូអង់ទីកដោយសារតែជំងឺទឹកនោមផ្អែមប្រភេទ1ប្រព័ន្ធភាពស៊ាំរបស់ខ្លួនយើងធ្លាប់តែវាយលុកទៅនឹងមេរោគខាងក្រៅបែរជាមកវាយខ្លួនឯងទៅវិញអញ្ចឹងទៅយើងមើលក្នុងឈាមរបស់យើងថាតើមានវត្តមានអូតូអង់ទីកទាំងនោះដែរឬទេរួចហើយយើងមើលទៅលើកម្រិត C peptide មានន័យថាកម្រិត C peptide បញ្ជាក់ពីកម្រិតអាំងស៊ូលីនយើងដឹងហើយថាជំងឺទឹកនោមផ្អែមប្រភេទ1លំពេងមានការបញ្ចេញនៅអរម៉ូនអាំងស៊ូលីនតិចតួចឬក៏សឹងតែអត់មានតែម្ដងដូច្នេះបើសិនជាឃើញកម្រិត C peptide របស់យើងចុះមានន័យថាក្នុងខ្លួនយើងអាំងស៊ូលីនមានការធ្លាក់ចុះចង់បញ្ចប់គេមើលទៅលើកេតូនតេស្តដែលអាចមើលទៅក្នុងឈាមឬក៏ទឹកនោមបានបើសិនជាឃើញមានវត្តមានកេតូននៅក្នុងខ្លួនយើងឃើញឡើងខ្ពស់នោះអ្នកជំងឺគាត់អាចនឹងមាន DKA ដែលពាក្យពេញគេហៅថា diabetic ketoacidosis វាគឺជាផលវិបាកធ្ងន់ធ្ងររបស់អ្នកជំងឺទឹកនោមផ្អែមប្រភេទ1បើសិនជាបងប្អូនមានចម្ងល់អីអាចតាក់ទងមកតាម Telegram របស់ខ្ញុំផ្ទាល់បាន